ចាអរគុណឥឡូវនេះយើងដល់កិច្ចសភាជាបន្តទៀតមិនចឹងណាព្រោះថាមនុស្សយើងម្នាក់ម្នាក់មុនសម្រេចចិត្តបញ្ចប់ភាពនៅលើរបស់យើងយើងគិតឲ្យមែនតើចាចាបងចាអរគុណពីកម្មវិធីរបស់យើងសូមអរគុណអ្នកឧបត្ថម្ភនៅក្នុងកម្មវិធីគឺបាក់កាចាលោកអ្នកដែលមានបញ្ហាងងុយគេងចាបាត់បង់ស្មារតីក្នុងការបាក់បោសូមពិសារបាក់កាបាក់កាជួយលោកអ្នកបានដល់កោដៅគ្រប់កលៈទេសៈបាក់កាលើភេទជ្ជៈបើកម្លាំងវីតាមីនចិញ្ចឹមស្បែកក្លូធ្វើឲ្យស្បែកសម៉ដ្ឋរលោងនិងក្មេងជើងវែងចាក៏សូមអរគុណដល់វីតាវ៉ៃវីតាវ៉ៃគឺជាសេរ៉ូមលាបទៅលើផ្ទៃមុខចាជួយឲ្យសចារយៈពេលខ្លីចែកវិសតបខាងក្នុងចាអរគុណច្រើនអញ្ចឹងគឺថាលក្ខណៈសម្បត្តិរបស់មនុស្សយើងមិនអាច perfect ទាំងអស់គេថាយើងមនុស្សយើងតែគ្រប់10ពេញផ្ទះបាញ់ណាចាខ្ញុំលឺនិយាយយើងដែរជាពិសេសចាស់ចាស់គាត់ថាអត់មានល្អគ្រប់ដបទៅកូនអូយពេកសម័យមុនគេថាមុននឹងគេសម្រាប់ចិត្តថាដាក់ចិត្តដីប្រពន្ធណាតាមបានគ្រប់ចំណុចទាំងអស់ចាពេលធ្វើកុយស្រមអញ្ចឹងហ្នឹងត្រូវឯងគ្រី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 អញ្ចឹងអាបានណាអញ្ចឹងចង់បានមកចំណុចដែលថាឆ្លាយប្តីមែនតើមែនប្តីលេងលេងណាចាប្តីមែនតើបើថាខ្ញុំរើសដល់5ចំណុចវាច្រើនពេកច្រើនពេកព្រោះថាមនុស្សយើងតែមានចំណុចខ្វះខាតមិនមែនបានគ្រប់10ទេបងឯងនិយាយមិនអញ្ចឹងបើថាបានគ្រប់10ពេញផ្ទះបាញ់ចាផ្ទះបាញ់អញ្ចឹងយកតែចាអញ្ចឹងខ្ញុំខ្លាចអត់អីអញ្ចឹងខ្ញុំយកតែ3ឬក៏4ក៏បានដែរ4ណា4ចំណុចអីខ្លាំងអឺនិយាយទៅគឺរូបសម្បត្តិរូបសម្បត្តិចរិយាសម្បត្តិចរិយាសម្បត្តិចាហើយបើថាចរិយាសម្បត្តិហើយនឹងចំណេះវិជ្ជាចំណេះវិជ្ជា3យ៉ាងហ្នឹងទេ3យ៉ាងហើយមួយទៀតក៏បានដែរបើថាបានបើសិនតែគាត់ចាបើគាត់មានទ្រព្យសម្បត្តិខ្លះខ្លះក៏ល្អដែរមិនខឹងហ៎វាអាចចឹងដែរអូយចាមិនខឹងហ៎ចាតែជំនាញដើមទុនទ្រព្យសម្បត្តិដោយសារអីពេលខ្លះបើយើងអត់ពេកទៅខ្លាចពីណាសាច់ញាតិឆាំងយើងណែគេគិតថាអូប្រុសនឹងមកបោកយើងហ្នឹងបោកយើងហើយបរិះខ្លះក៏អញ្ចឹងទៀតពេលយើងដាក់ចិត្តស្រឡាញ់កាយស្រឡាញ់ចិត្តហើយអត់ស្គាល់គ្នាមួយគ្នាតែចាប់ដើមយើងមានបានណែចាញ់រឿងល្អមើលមកឲ្យណែយើងធ្លាប់រស់ជាអីជាទេតិតាក្នុងការឈូកហ៎ចាដល់ពេលយូរទៅមិនទៅចាញ់ជាខ្លាមកហ្មងដំបូងយើងកូនទំសាយដល់ពេលការយូរទៅចាញ់ខ្លាចាប់ប្រាកដហើយយើងបបាក់បន្ទោសស្រីៗបើខាងបរោះក៏តែតែគិតថានារីនៅពេលដែលក៏ស្រឡាញ់នឹងដំបូងមិនក៏ slow សុភីប្រម៉ែដល់ពេលការយូរទៅកាច់អីចឹងពេលខ្លាមិនមែនមកតែខាងនារីទេមកពីយើងខាងបរោះដែរពេលខ្លាយើងអត់យល់អារម្មណ៍គ្នាជានារីអញ្ចឹងទៅពេលខ្លាគ្នាជាមុំម៉ៅកាច់ដាក់ម្ដងកាច់ដាក់ណាមានដាក់ប្តីខ្លួនឯងហ្នឹងហើយចាហើយព្រោះខ្លាពេលដែលយើងពេលខ្លះតែយើងមួម៉ៅហត់នៅនឹងការងារក្នុងផ្ទះមើលកូនមើលចៅទៅពេលដែលយើងលោលលតំតិចក៏ថាអូនឯងនិយាយច្រើនណាហ្នឹងឯងនិយាយច្រើនតាំងធុញអូអត់យល់ហើយក៏គាត់ប្រកាន់ចានមែនអត់យល់ណោះហើយចុះកាប់ពីដំបូងស្រឡាញ់យើងក៏មានសំរំបានឆ្ងល់ប៉ុណ្ណឹងនេះហ្នឹងហើយខ្ញុំឆ្ងល់ប៉ុណ្ណឹងអូយនិយាយនេះលក្ខណៈហែកគេប្រុសចំតែម្ដងអត់ទេចាំមែននិយាយពេលសាក់ឥឡូវឧបមាថាយើងរករឿងយើងបញ្យល់ពីរឿងទ្រព្យសម្បត្តិវិញចាយើងមិនមែនថាយើងគិតថាចាំបាច់តែមានចាំបាច់តែក្រយើងយកវាបានស្រាយវាបានទេពេលខ្លះលុយវាកាត់ក្រោយតែសុភមង្គលកាត់មុនកាត់មុនចាបើយើងមានសុភមង្គលយើងមានចំណេះវិជ្ជារឿងអីលុយយើងមិនខ្វះទេយើងអាចរកបានទៀតបើតែបើសិនតែយើងយកបើគិតថាគេខ្ញុំតាំងចិត្តថាខ្ញុំយកតែអ្នកមានទេជុំការមានប៉ិតគាត់មានតាំងពីម្ដាយឪពុកគាត់តឲ្យគាត់ដល់ពេលគាត់អានបច្ច័យលុយឪពុកម្ដាយចាបាត់បងពុកម្ដាយហើយអត់ចេះរលុយទៀតអញ្ចឹងមិនខ្វល់ទេដើមចាចាចាឥឡូវនេះយើងទៅជប់នៅមតិខាងក្រៅថាតើចានារីរបស់យើងគាត់ត្រូវការបរិះដែលមានលក្ខណៈសម្បត្តិប្រមាណយ៉ាងដើម្បីឲ្យស័ក្តិសមជាគូអនាគតរបស់គាត់សំជេងចាទស្សនិកជនឥឡូវនេះយើងមកជួបជាមួយនឹងបងអូនស្រីម្នាក់ដែលគាត់កំពុងតែអង្គុយធ្វើការផងចាដូចជារៀនផងចាចាំដឹងថាតើគាត់មានការយល់ឃើញយ៉ាងណាដែរចំពោះប្រធានបတ်របស់យើងចាសួស្ដីបងអូនជម្រាបសួរចាថ្ងៃនេះអង្គុយម្នាក់ឯងហ៎តែមកគេទៅទីណាអូខេចាលើថ្ងៃនេះបងចង់មានបងមកពីកម្មវិធីនិយាយដើមបរោះបងទទួលអបស្រាបងចង់ដឹងអំពីចំណាប់អារម្មណ៍របស់បងអូនផ្ទាល់ថាចាបើសិនជាបងអូនវិញនៅពេលដែលបងអូនជ្រើសរើសបរោះម្នាក់ជាគូអនាគតតើបងអូនគិតថាមនុស្សប្រុសម្នាក់នោះគួរតែមានលក្ខណៈសម្បត្តិប្រមាណយ៉ាងដែលបងអូនអាចរើសយកគាត់បានចាចាអចំពោះខ្ញុំនិយាយទៅខ្លីៗបានទេចាអចំពោះបរោះដែលមិនថាខ្ញុំឬក៏នារីទូទៅទេដែលគាត់គិតថានឹងអាចចង់ប្រាថ្នាជាគូអនាគតនោះគឺត្រឹមតែទី1រូបសម្បត្តិទី2ចរិយាសម្បត្តិហើយនឹងទី3ចំណេះវិជ្ជាអូអញ្ចឹងមកថាបងអូនមនុស្សប្រុសនឹងគឺអូនយកតែ3យ៉ាងបានណាដែលអូនអាចធ្វើជាគូអនាគតបានទី1គឺត្រូវមានរូបសម្បត្តិទី2មានចរិយាសម្បត្តិហើយទី3មានចំណេះវិជ្ជាចាគាត់ថាមនុស្សប្រុសនឹងគាត់មានរូបរាងសមរម្យទី2គាត់មានតក្កចរិតថ្លៃថ្នូរទី3គាត់មានចំណេះវិជ្ជាប៉ុណ្ណឹងគ្រប់គ្រាន់ទេណាសម្រាប់បងអូនចាអញ្ចឹងសម្រាប់ទ្រព្យសម្បត្តិឬក៏ពុយពងវង្សត្រកូលអីបងអូនជ្រើសឲ្យបងអូនគិតគូរហ៎ចាអាហ្នឹង
ខ្ញុំគិតថាវាគ្រាន់តែគិតនិយាយទៅគ្រាន់តែធម្មតាធម្មតាតែចាធម្មតាសំខាន់តែ3យ៉ាងហ្នឹងទេពួកអីទ្រព្យសម្បត្តិវាកើតតាមក្រោយធនសម្បត្តិកើតតាមក្រោយណ៎អូនចាថាវាបើសិននិយាយមានចំណេះវិជ្ជាធនសម្បត្តិកើតតាមក្រោយចាចាចឹងសំខាន់បងប្អូនមានតែ3យ៉ាងហ្នឹងទេចាអរគុណតាមពិតបើសិនជាបងអូនរើបានរើចំណុចតិចចឹងហ្នឹងប្រហែលជាអាចឆាប់មានមកទៅឆាប់ដល់គូចឹងសុំទោសព្រោះថ្ងៃអូនមានគូនៅនៅលាវតើលាវណ៎ចាអរគុណចានចិត្តទស្សនិកជនឥឡូវនេះយើងបានដឹងហើយពីចំណាប់អារម្មណ៍របស់ចាអ្នកនៅខាងក្រៅក៏គាត់ឃើញថាមនុស្សប្រុសដែលគាត់ចាត់ទុកជាគូអនាគតរបស់គាត់មានតែ3យ៉ាងតែទីមួយគឺត្រូវមានរូបសម្បត្តិចរិយាសម្បត្តិហើយនិងចំណេះវិជ្ជាតែ3យ៉ាងហ្នឹងគឺគ្រប់គ្រាន់សម្រាប់គាត់ដែរចាអរគុណឥឡូវនេះយើងទៅជួបជាមួយនឹងចាកម្មវិធីរបស់យើងនៅក្នុងស៊ីបយោជាបន្តទៀតសូមអញ្ជើញចាឥឡូវនេះជួបជាមួយនាងខ្ញុំនៅមតិខាងក្រៅចាមួយរូបទៀតពីបងអូនស្រីដែលកំពុងតែដើរនៅក្នុងសាសរយ៉ាងនេះដូចគ្នាចាជម្រាបសួរបងអូនចាជម្រាបសួរចាសុខសប្បាយចាសុខសប្បាយគ្នាដើរសាចាចាចាបងមកពីកម្មវិធីនិយាយដើមបរោះចាបងចង់ដឹងពីចំណាប់អារម្មណ៍របស់បងអូនស្រីផ្ទាល់ថានៅពេលដែលបងអូនស្រីជួបនឹងបរោះម្នាក់តើបងអូនគិតថាមនុស្សប្រុសបែបណាមានលក្ខណៈសម្បត្តិប្រមាណយ៉ាងដែលអាចបងអូនជ្រើសរើសធ្វើជាគូអនាគតបានអូនបងចំពោះសម្រាប់អូនមនុស្សប្រុសដែលខាងប្អូនពេញចិត្តនឹងទទួលថាយកជីវិតអូនផ្ញើទៅលើគាត់បានលុះត្រាតែគាត់មានកូនសម្បត្តិយ៉ាងតិចបំផុតគឺ4កូនសម្បត្តិដែរចា4 4ណា4យ៉ាងចាឲ្យខ្លះទៅអូនទី1គាត់កូនសម្បត្តិរបស់គាត់ទី1ចរិយាសម្បត្តិត្រូវមានចរិយាសម្បត្តិចាទ្រព្យសម្បត្តិត្រូវមានទ្រព្យសម្បត្តិរូបសម្បត្តិរបស់គាត់មានរូបសម្បត្តិចាហើយនឹងចំណេះវិជ្ជាចំណេះវិជ្ជារបស់គាត់ចា4យ៉ាងចាចាអង្គថាមរិយប្រុសលើលោកនេះមានម្ដងមាន4យ៉ាងដែលអូនអាចនឹងគាត់ថានឹងឃើញក្នុងពេលឆាប់ឆាប់នេះទេចាអឺនឹងខ្ញុំអត់ទាន់មើលទៅដូចចាំមើលសិនចាំដល់ពេលហ្នឹងចាំគិតទៀតប្រហែលជាគាត់មានអីប្រហែលជាមានមកយើងយកទាំងរូបសម្បត្តិក៏ត្រូវមានរូបសម្បត្តិសំរម្យចាក៏ត្រូវមានចរិតថ្លៃថ្នូរក៏ត្រូវមានទ្រព្យសម្បត្តិដែរចាហើយក៏ត្រូវមានចំណេះវិជ្ជាទៀតចាចុះបើសិនជាគាត់អត់មានតាមដែលអូនចង់បានឬក៏ខ្លួនចំណាប់4គាត់អាចមាន2ឬក៏មាន3ឬក៏ពេលខ្លះមានតែ1អូនគិតថាអាចទេចាអាចរើសយកគាត់ទេបើគាត់សំខាន់បើគាត់មានទំនួលខុសត្រូវលើប្អូនតែម្ដងក៏បានដែរឲ្យតែគាត់ថាគាត់កសាងគ្រួសារជាមួយប្អូនអញ្ចឹងគាត់ត្រូវមានទំនួលគាត់ត្រូវបើមិនបាន4ហ្នឹងម៉េចក៏គាត់ថាគាត់ធ្វើជាស្វាមីគេឲ្យល្អហើយនឹងកូនរបស់អូអើឪពុករបស់កូនអូចាចាបើសិនជាគាត់អត់មានគ្រប់4យ៉ាងហ្នឹងគាត់អាចមាន3យ៉ាងក៏បានឬក៏គាត់ត្រូវមានចំនួនខុសត្រូវខ្ពស់ចាអរគុណបងអូនដែលបានចូលរួមជាមួយកម្មវិធីនេះចាដល់លេងសប្បាយបន្តទៀតអរគុណច្រើនចាអរគុណអូនចាតោះសិកជនបានឃើញហើយគឺគាត់ត្រូវការជ្រើសរើសចា4ចំណុចតែបើសិនជាអត់បាន4 3ក៏បានដែរហើយបើសិនជាអត់បាន3បាន1ក៏យកចាជួបជាមួយនេះខ្ញុំលោកសិកយកជាបន្តទៀតសូមអញ្ជើញបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចបើកម្លាំងបានបាកាលើសពីភេសជ្ជៈបើកម្លាំងអរគុណដល់វីតាមីនចិញ្ចឹមស្បែកគីឡូដែលជួយឲ្យស្បែករបស់នាងខ្ញុំនៅតែភ្លឺម៉ដ្ឋរលោងនិងក្មេងជាងវ័យគីឡូបញ្ចេញនូវភាពស្រស់ស្អាតពីក្នុងខ្លួនរបស់អ្នកBigger, we care. ចង់បានស្បែកមុខសភ្លឺម៉ត់រលោងតាមបែបធម្មជាតិដែរទេ? Vitavai ជម្រាបពីធម្មជាតិដើម្បីស្បែកមុខសភ្លឺម៉ត់រលោងពីស្រទាប់ខាងក្នុង Bigger, we care.